Amen, bom tin po tang ok nia thai ni. Pa ban mot do kan lai hotel muoi da mai thoe bon chmuich tuk oi kon prang da kwat ban totul ka phie bal hai kwat ban samrai chat totul chue preh yesu hai samrai chat totul thoe bon chmuich tuk chang pa nang choh ta thoe bon chmuich tuk ai la ni. Amen. Okay. Bom tin po. អាមែនអរគុណព្រះអង្គចឹងកម្មវិធីនេះគឺចាប់សពគ្រប់ហើយសូមព្រះអម្ចាស់ទានពរបន្ថែមក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គណាកាលនេះអត់ទាន់បានបើកទេប៉ុន្តែធ្វើបុណ្យជាមួយទឹកគឺបើកអាមែនសូមព្រះអម្ចាស់ទានពរយើងនឹងជួបគ្នានៅពេលក្រោយទៀតក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែន